Oke, mau lebih ya kalau misal nikah jenisnya Rusia nikah belum senyapan jam sukses atau dia pun tapi ya cenam pipon dapun berhut modal cenam pipon apa yang mui macam yang dah ya kesung bang kemat yo semai belum senyapan jam sukses atau dia pun di cenam pipon apa yang ini kita tengah iparan tahu pipon apa yang មានយើងទៅប្រឡងថ្ងៃទី5និងទី6ខែធ្នូឆ្នាំ2022ហើយវិញ្ញាសាប្រឡងគឺមាន7មុខវិជ្ជាក្នុងនោះមានបែងចែកជា2ថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមចំពោះថ្នាក់វិទ្យាសាស្ត្រនោះមានមុខវិជ្ជា7មុខដូចជាគណិតវិទ្យាអក្សរសាស្ត្រខ្មែររូបវិទ្យាគីមីវិទ្យាជីវវិទ្យាប្រវត្តិវិទ្យាភាសាបរទេសពីភាសាបរទេសនឹងអាចមានជាភាសាអង់គ្លេសឬក៏ជាភាសាបារាំងគឺភាសាដែលយើងបានរើសចំពោះថ្នាក់វិទ្យាសាស្ត្រសង្គមមានគណិតវិទ្យាអក្សរសាស្ត្រខ្មែរប្រវត្តិវិទ្យាភូមិវិទ្យាសិលធម៌ប្រវត្តិវិទ្យាផែនដីនិងបរិស្ថានវិទ្យាហើយនិងភាសាបរទេសពីភាសាបរទេសនឹងមានអាចជាអង់គ្លេសឬក៏ជាបារាំងជាដើមអ្វីដែលយើងបានរើសនៅតាមសាលានីមួយនីមួយអបដាថ្ងៃនេះយើងចង់និយាយអំពីមុខវិជ្ជារូបវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រជាយើងដឹងហើយមេរៀនដែលយើងត្រូវរៀននៅថ្នាក់ទី12នេះមានមេរៀនចំនួន8ហ្នឹងគឺទ្រឹស្ដីស៊ីនេទិកនៃអ៊ីស្មាច្បាប់ទី1ទឹកម៉ូឌីណាមិកម៉ាស៊ីនកម្ដៅរលកដែលនឹងកម្លាំងម៉ាញេទិកអង្គវិជ្ជាអេឡិចត្រូម៉ាញេទិកអូតូអង្គវិជ្ជាហើយនឹងសិក្ខាចរន្តច្បាស់ដែលជាមេរៀនចុងក្រោយអញ្ចឹងទាំងនេះគឺជាការស្រង់បទពិសោធន៍នៃការចេញវិសាឆ្នាំមុនចាប់តាំងពីឆ្នាំ2014រហូតដល់2021អត់មានឆ្នាំ2020ទេគឺឆ្នាំ2020គឺសិស្សយើងត្រូវបានឲ្យជាប់ដោយស្វ័យប្រវត្តិអញ្ចឹងចំណែកឯឆ្នាំ2014នេះមានការប្រឡង2ដងគឺលើកទី1ហើយនិងលើកទី2ចឹងយើងសង្កេតមើលឆ្នាំនេះមួយនេះមួយចំពោះឆ្នាំដំបូងបាទមេរៀនដែលចេញនោះគឺមានតែ3មេរៀនទេលំហាត់គឺដានម៉ាញេទិកអូតូអានិចុងហើយនិងស៊ីវីចរន្តច្បាស់ពីច្រើនគឺចេញមេរៀនក្នុងឆមីទី2ពីឆមីទី1អត់មានចេញពីឆ្នាំ2014លើកទី2នោះគឺពីច្រើនចេញមេរៀនឆមីទី1វិញបាទគឺមេរៀន3ដំបូងនេះហើយនៅមេរៀនដែនកម្លាំងម៉ាញេទិករីឯឆ្នាំ2015ដូចគ្នាដែរហើយឆ្នាំ2016គឺមានចេញមេរៀនអូតូអានិចុងដែរបើយើងមើលតាមសញ្ញាគ្រីសញ្ញាខ្វែងមានន័យថាមេរៀនអត់ចេញទេនៅឆ្នាំប្រឡងហ្នឹងអញ្ចឹងអ្វីដែលយើងគួរកត់សម្គាល់យើងសង្កេតមើលចាប់តាំងពីឆ្នាំ2014មកគឺមេរៀន3ដំបូងនេះគឺចេញរាល់ឆ្នាំតែខានទៅមេរៀនដែលស្ថិតក្នុងចម្ពោះទាំងម៉ូឌីណាមិកដែលមាន3មេរៀនហ្នឹងហើយមេរៀនក្រោយក្រោយក៏ចេញដែរតែគឺចេញឆ្លាស់ឆ្លាស់គ្នាបើអញ្ចឹងទាំងអស់នេះគឺជាបទពិសោធន៍នៃការប្រឡងឆ្នាំមុនៗហើយមេរៀនដែលក្រសួងយើងអសូវបានចេញប្រឡងនោះគឺមេរៀនប្រឡងចេញម្ដងដែរតែឆ្នាំ2017វាអាចវិចរន្តខ្លះចាប់តាំងពីឆ្នាំ2014មកគឺអត់ដាក់ចេញទេប៉ុន្តែមេរៀនហ្នឹងក៏ជាមេរៀនដែលក្រសួងតម្រូវយើងរៀនសម្រាប់ត្រៀមប្រឡងដែរមិនមែនថាអត់ដាក់ចេញអញ្ចឹងគឺនៅតែអត់ចេញទេប៉ុន្តែយើងមើលពីមុនពីមុនមកឃើញថាវាអត់ដាក់ចេញបាទវាកម្រចេញអញ្ចឹងយើងចាប់អារម្មណ៍មេរៀនចេញគឺដំបូង3នេះពីមេរៀនតែនឹងកម្លាំងបញ្ញតិចក៏ចាស់ចេញដែរចេញរាល់ឆ្នាំអត់ឆ្នាំ2019មួយទេហើយអូតូអានិចុងនេះក៏ចេញដែរខាងទៅក្នុងឆ្នាំ2014 2015ទេបើជាងថ្ងៃនេះគាត់ខ្ញុំចែកលេខទៅតងនឹងបទពិសោធន៍ឆ្នាំមុនមក